កបងណាបាទអរគុណច្រើនជូនពរបងណាជោគជ័យ អរគ្នាបង ហើយទូទីមានបានសុខសប្បាយទាំងអស់គ្នាបាទយើងចូលរួមទាំងអស់គ្នាទៅបងប្អូនហើយសាមគ្គីទាំងអស់គ្នានៅពេលដែលប្រទេសយើងមានសន្តិភាពទៅយើងនឹងងាយស្រួលបាទសុខសប្បាយទាំងអស់គ្នាយើងស្រួលក្នុងការប្រកបបាទការងារអាជីវកម្មយើងឲ្យបានរលូនមកឡើងវិញបាទគណៈពេលនេះ អរគុណ បាទអរគុណណាបងប្អូនណាអូយបាទ អរគុណ បាទឲ្យលុយទិញនំម្ដាយឲ្យលុយទិញនំអត់ទុកទិញនំទេស្ដាប់ឡើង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  បាទ ពួកលុយ នេះថាគឺថាដល់ខែថ្លៃផ្ទះគេក៏សុខចិត្តបង់ដែរយកលុយជួយបើផ្ទះខែនេះ100ដុល្លារមកជួយឧបត្ថម្ភទៀតដូចខាអាជីវករបងប្អូននៅក្នុងផ្សារអញ្ចឹងណាគឺនិយាយថ្លៃតូបគេជាទា3 អូបងឯងនេះ អូយឧបត្ថម្ភជំនុំអរគុណបងមានតាំងពីតាក់ស៊ីអូទៀតអរគុណបងប្រុសចំពោះទឹកចិត្តមហាជ្រះថ្លានេះមហាបុណ្យនេះសូមជូនផលបងបងឲ្យជួបតែក្តីសុខទឹកចិត្តអ្វីធ្វើឲ្យបានសម្រេចបងណាអរគុណច្រើនចំពោះជំនួយរបស់បងប្រុសជំនួយនេះខ្ញុំខ្ញុំយ៉ាងខ្ញុំចង់បញ្ជាក់ថាសន្យាយ៉ាងមុខមាត់ថានឹងជំនួយនេះបានមកដល់បងប្អូនជនជាតិសិទ្ធយ៉ាងពិតប្រាកដតែម្ដងបាទអត់មានការក្លែងបន្លំ អរគុណអូនចា ផលប្រយោជន៍ខ្លួនឯងបាទជើងបញ្ជាក់ទីថ្មីណាបងប្អូនដែលគាត់មានកៅអៅចាស់ចាស់ ចាបងចា យេកៅអៅចាស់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 របស់គាត់ប៉ុន្តែថ្មី ថ្មីសម្រាប់តែគាត់ជន់គឺសឹកណាបងតែគាត់ជន់សឹកខ្លួនណាចាជំនាញមុំពួយខៅអីចឹងបើសិនជាបងប្អូនអ៊ំពូមីងឈប់ប្រើឬក៏របស់ល្អឆ្នៃអីចាប់ពីម៉ោង10ព្រឹក អរគុណច្រើន អរ បង គុណអរគុណ អរគុណបងប្អូនគ្នាបើសិនជាចង់នៅចាជួយជាអំណោយជាថវិកាអាហារស្ៀងអីហ្នឹងហើយឬក៏សម្រាប់ប្រើប្រាស់អីទៅប្រភេទមានអាវមុងភួយអីហ្នឹងអាចជួយទៅដល់មកកាត់កន្លែងនេះបានមកតាមតាមតាមតែម្ដងអញ្ចឹងណាអូជួយបងប្អូនអរគ្នាចាប់ពីម៉ោង10ព្រឹករហូតដល់ម៉ោង8យប់ចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃអាទិត្យចាអញ្ចឹងអរគុណដែលមានចិត្តសរសៃជ្រះថ្លា500ក្តី1000ក្តីចាអាចអញ្ជើញមកក្នុងមុខសានសំផស្សណាអរគុណបងប្អូនគ្នាព្រោះភាសាយើងត្រូវការខ្លាំងមែនតើហើយបាទទាំងអស់នេះគឺជូនដល់បាទហើយបងប្អូនកងទ័ពហើយនឹងអុកមានដែលគាត់ជួយធ្វើសឹកចាគឺ អូអរគុណណាស់បាទអរគុណអូប្រយ័ត្នប្រយ័ត្នប្រយ័ត្នបាទឡានបាទណាបាទ ទៀតពីអង្គពុំនៅពីភ្នំពេញនេះទៅរហូតញ៉ាំទៅដល់3ខែដែលគាត់ពុកមានចាត្រូវការជំនួយ បាទអញ្ចឹងបងអ្នករៀបអបានយើងមើលរៀបសាលាដើម្បីស្រួលយើងចេញចូលយកបាក់ចេញមកក្រៅវិញណាយើងមានទឹកដាក់នៅជំហានខាងណាបងឲ្យខ្ញុំអរគុណមែនទែនបងប្រជាការពារបងនៅខាងក្រុមការងារនៅក្នុងផ្សារសំខាន់គាត់មកជួយជាពិសេសបងប្អូនដែលគាត់អត់ស្គាល់នេះបាទដែលគាត់តាមមកផ្សារនេះគេដល់ពេលតាមមកផ្សារគាត់ជួយគាត់ជួយអញ្ចឹងគាត់ក៏ជួយលើកបានដែរគឺគាត់ផងតែគេទូតាមពួកអក្រក់តែទឹកចិត្តល្អអរគុណបាទតាមបងឆ្ងាយ អរគុណច្រើនអូប្រូណា ចាជូនពរមកឲ្យរស់គ្នាបាន អូប្រូ អូងាប់ចាកូនចា សូមទឹកចិត្តមែនទែនបាទ បាទនេះមិនដឹងគឺសើឬក៏ទៀលទេបាទ អីហើយទៀតគឺដល់ចំ បាទនេះពាក្យនេះបើសិនតែនិយាយខុសមនុស្សបាទប្រហែលជាឡៃខុស បាទបងប្អូនទៀតមកទៀតអ្នកគ្នាយើង10នាក់ឲ្យ2 10នាក់អាមួយនេះ9%អាមួយ5%បាច់ភ័យព្រួយទេបាទអ្នកណាមិនដឹងទេបាទខ្ញុំស្មោះត្រង់ទៅរឿងពុនឡំមិនខ្ញុំឲ្យខ្ញុំនិយាយទេណាប៉ុន្តែដោយសារពុនឡំមកជាមួយក្រុមការងារយើងរួមនឹងមុខចឹងក៏ឲ្យទេតែបើលុយនៅលើផ្ទះគាត់អានេះក៏យើងមានការប្រុងប្រយ័ត្នដែរបាទចាបងស្អីគេពុនឡំនឹងចឹងមែនណាពុនឡំ អឺបាទពួកខ្ញុំនេះបាទសិតតែជាអ្នកបាទចេះខូចចេះខើចេះកັບចេះកេងបាទចេះចឹងពួកខ្ញុំអត់លហាទេមួយមួយបងប្អូនហើយរាល់ថ្ងៃនេះងាប់តែនឹងគេបោកអ្នកខ្លះគេបោកលុយអ្នកខ្លះគេបោកចិត្តអ្នកខ្លះទៅស្រីបោកអ្នកខ្លះទៅប្រុសបោកពួកនេះសិតតែពួកគេបោកគេបើឲ្យបោកគេបាទស្បត់ដល់ផ្ទះបាន អ្នកខ្លះនឹងស្រីក្មេងបោដូចពនមចឹងអស់កំងអស់អស់កន្លោះបាទអស់កន្លោះដោយសារស្រីក្មេងអាយុ8 10រំលោភបាទអូយខ្ញុំពិតជាមានអារម្មណ៍មួយឈឺចាប់ចំនួនបាទអូខេបាទបងប្អូនយើងនៅសល់ពេលប្រហែលជាកន្លះម៉ោងទៀតទេដល់ពេលវេលាបញ្ចប់នៃការសុំជំនួយរបស់បងប្អូនហើយ ហើយតាមខ្លួនបងយើងគឺចាប់តាមពី អរគុណច្រើនជួយគ្នាម្នាក់ម្ដាយមួយជើងចាមានតែខ្មែរគ្នាយើងទេដែលអាចជួយគ្នាក្នុងពេលនេះទឹកចិត្តគឺធំធេងណា500ក្តី1000ក្តីចា500រៀលក្តី1000រៀលក្តីចាគឺជួយជួយឲ្យថវិកាទាំងអស់នេះក៏ផ្ញើជូនដល់វរៈកងទ័ពហើយក៏ផ្ញើទៅដល់អ៊ំពូវិញដែលគាត់ជួយសឹកចានៅតាមជាខេត្តអរគុណច្រើន បាទ ជូន អរគុណបងប្អូនអូនចិត្តថ្លៃថាថ្មីណាស់បាទ បងណាទេបងនេះយើងជួយលើកឲ្យបាននេះយើងចា ច្រើនខ្លាំងមានតែសំមានលំមានអី អរគុណមកមកគ្នាយើងជួយលើកឲ្យបានបាទក្រុមការងារជួយលើកឲ្យបានបងប្រិយបាយការបងបានបាទ អូច្រើនណាស់បងអើ បង យ ប្អូនណាមានកន្លែងនេះគឺ ហើយជាស្រ័យណាបងប្អូនយើងបាទមានសាច់ក្រកបងពីពីបងបាទសាធុសាធុបាទអូបន្តអស់ចិត្តទេបាទបន្តអស់ចិត្តទេតែជួយការបានអូនយើងបាទបងប្អូនជួយជាងនេះបានណាអរគុណចាក់ជួយជាតាមចាក់ជួយពេលតទៅបាទអរគុណនេះអូ តតទីតាំងបងណា បាទបងតបងតបងថ្ងៃបាទប៉ុន្តែគឺមានទឹកចិត្តដល់ទៅណា តនេះតាំងបងបងមកជីកោបងមាន ចិត្តទៅបែរណាអីទេបាទរងអមរអីទេបាទទៅទុកទុកបងបី អត់អត់បងទៅត អត់ឲ្យបងធ្វើតាំងជើងមុនកម្មការនេះមកអស់អូមានតាំងពីទេនេះបងណាបងប្អូនណាអូនអូនណាកុំទៅទៅស្ដាយអូឆ្លាតណាស់បាទចេះស្រឡាញ់ជាតិមាតុភូមិតាំងពីតូចទៅហើយអរគុណណាស់សិតតែជាតំពាក់ OK បងប្អូននៅទីនេះខ្ញុំជួយជំនួយបងប្អូនខ្មែរដែលគាត់ទៅមួយគោលដៅមួយនៅ ដៃបីហិតាដៃបីហិតាពោះបែកស្មៅសាក់ពោះបែកពោះស្មៅ OK តាមពិតនិយាយលេងឲ្យសយសប្បាយចិត្តបាទហើយថ្ងៃនេះអរគុណច្រើនអ្នករួមក្រុមធីមបាយមួយមកធីមបាទនេះអាខេម បាទ អូអាខេមមកចូលកាមេរ៉ាឯង គេលាក់មក ស៊ូស៊ីបាទជាមួយនឹង